រីក្រែងធ្វើឲ្យលោកប្រធានាធិបតីបល្ល័ងដែលមានពូទីនដេកអត់លក់ទៀតហើយប្រលែងតរូនទាំងហ្វូងទៅវាប្រហារទីក្រុងមូស្គូជាថ្មីនៅក្នុងការវាប្រហារត្រង់ទ្រីធំបំផុតមិនធ្លាប់មានទេលើបេះដូងរបស់រុស្ស៊ីមីនេះដោយបានបណ្ដាលឲ្យស្ត្រីម្នាក់បាត់បង់ជីវិតនិងធ្វើឲ្យអាគារផ្ទះស្រោបស្ទឹកក្នុងរោងការខូចខាតនិងបង្ខំឲ្យជើងហោះហើរប្រហែលជា50ត្រូវបដូរទិសចេញពីអាកាសយានដ្ឋាននានាជុំវិញរដ្ឋធានីមូស្គូរុស្ស៊ីដែលជាមហាអំណាចលើកលែងធំបំផុតនៅលើលោកបានលើកឡើងថាខ្លួនបានបាញ់ទម្លាក់ដ្រូនរបស់អ៊ុយក្រែនបានយ៉ាងតិច20គ្រឿងនៅលើតំបន់មូស្គូដែលមានពលរដ្ឋរស់នៅជាង21លានអ្នកនិងបានកំទេច124គ្រឿងផ្សេងទៀតនៅពីលើតំបន់ចំនួន8ផ្សេងទៀតកាលពីថ្ងៃអង្គារការវាប្រហារដោយដ្រូនរបស់អ៊ុយក្រែនលើកនេះបានធ្វើឲ្យអាគារអាផាតមិនខ្ពស់ខ្ពស់នៅក្នុងសង្កាត់រ៉ាមែនស្កូយីនៅក្នុងតំបន់មូស្គូបានរងការឆាបឆេះជាច្រើនកន្លែងនេះបើយោងតាមពលរដ្ឋរុស្ស៊ីបានបញ្ជាក់តាមភ្នាក់ងារសារព័ត៌មានរយទើគណៈអ៊ុយក្រែននៅតែមានសមត្ថភាពវាយតបដៃធ្លាតដកបេះដូងរបស់រុស្ស៊ីបែបនេះមានសេចក្តីរាយការណ៍ថាលោកជូបៃដិនប្រធានាធិបតីអាមេរិកទំនងជាចង់លុបចោលមែនទែនហើយនៅការរឹតបន្តឹងដែលដាក់លើអ៊ុយក្រែនមិនឲ្យប្រើប្រាស់មីស៊ីលរយៈចម្ងាយឆ្ងាយវាទៅលើរុស្ស៊ីវិញនោះប្រសិនបើការរឹតបន្តឹងនេះត្រូវបានដកចេញមានន័យថាអ៊ុយក្រែនប្រកាសជាទៅសបាយដៃហើយនៅក្នុងការប្រើមីស៊ីលរយៈចម្ងាយឆ្ងាយបាញ់ចូលកាន់តែជ្រៅនៅក្នុងទឹកដីរុស្ស៊ីជាក់ជាមិនខានលោកប្រធានាធិបតីជូបៃដិនបានឲ្យតម្រុយបែបនេះបន្ទាប់ពីលោកអេនតូនីប្លីនខិនរដ្ឋមន្ត្រីក្រសួងការបរទេសអាមេរិកបានចោទប្រកាន់អ៊ីរ៉ង់ថាបានផ្គត់ផ្គង់មីស៊ីលរយៈចម្ងាយឆ្ងាយបង្អោយរុស្ស៊ីកាន់តែច្រើនឡើងច្រើនឡើងពេលអ្នកកសែតសួរនាំថាតើអាមេរិកនឹងដកការរឹតបន្តឹងបើកដៃឲ្យអ៊ុយក្រែនអាចប្រើប្រាស់មីស៊ីលរយៈចម្ងាយឆ្ងាយវាយប្រហារទៅលើរុស្ស៊ីវិញឬក៏យ៉ាងណានោះលោកជូបៃដិនបានឆ្លើយបែបនេះថារដ្ឋបាលរបស់លោកកំពុងតែធ្វើការលើរឿងនេះហើយសម្រាប់រុស្ស៊ីមិនទាន់បានឆ្លើយតបអ្វីណឡើយទេជុំវិញតម្រុយនេះប៉ុន្តែលោកប្រធានាធិបតីពូទីនធ្លាប់បានលើកឡើងរួចហើយថាសកម្មភាពបែបនេះប្រកាសជានឹងនាំរកបញ្ហាធ្ងន់ធ្ងរជាក់ជាមិនខាននោះទេ